អញ្ចឹងភិក្ខុមានសិក្ខាបទច្រើនមែនប៉ុន្តែសិលគឺមានតែ4ទេហើយសិលនឹងគឺចែកចេញទៅជាច្រើនទៀតមានទី1ចតុប្បារិសតិសិលសិលគឺការសង្រួមក្នុងបាតិមោកទី2ឥន្ទ្រិយសង្វរៈសិលសិលគឺការសង្រួមក្នុងឥន្ទ្រីទាំង6ទី3អជីវបារិសតិសិលសិលគឺការចិញ្ចឹមជីវិតឲ្យបរិសុទ្ធទី4អីគេទី4បច្ចយៈសន្និសិតសិលសិលគឺការអាស្រ័យនៅបច្ច័យទាំង4អញ្ចឹងទី1ពេលដែលកណ្ដាលនិយាយក្របងរៀនកត់តិចតិចទៅហើយរំលឹកហេតុដែលនាំឲ្យកត់សិលមានប្រហែលយ៉ាងគឺមានចេតនា2យ៉ាងគេហៅថាចារតិសិលឬក៏ចារតិចេតនាសិលគឺការមកអំពីចេតនានៃការប្រព្រឹត្តចារតិនោះប្រតិការប្រព្រឹត្តហើយទី2គឺវេរតិសិលសិលការមកអំពីការវាចាដូចជាវាចាព្រះអង្គហាមមិនអោយសម្លាប់សត្វឬក៏ព្រះអង្គហាមអីផ្សេងផ្សេងព្រះអង្គហាមមិនអោយចាក់កលឹកគ្នាចាក់កលឹកគ្នាត្រង់បាត់បាយចិត្តយៈហាមមិនអោយលេងទឹកអឧតកេហសធម្មេបាយចិត្តយ៉ាងភិក្ខុចាក់កលឹកគ្នាឬក៏ភិក្ខុលេងទឹកត្រង់បាត់បាយចិត្តយៈសរាមេរយៈបាណេបាយចិត្តយ៉ាងភិក្ខុផឹកស្រាត្រង់បាត់បាយចិត្តយៈអង្គលិបាតោតកេបាយចិត្តយ៉ាងអីជាដើមនោះហើយយើងវាចាវាចានៅការហាមប្រាមរបស់ព្រះអង្គនឹងឯងគេហៅថាស្អីគេវារតសិលសិលគឺការមកអំពីការវាចាយល់ទេយល់អត់យល់កណាអញ្ចឹងយើងចូលទី1បាតិមោកសង្វរៈសិលបាតិមោកសង្វរៈសិលសិលគឺការសង្រួមក្នុងបាតិមោកបាតិមោកមានប្រហែលយ៉ាង2សួរតើបាតិមោកមានប៉ុន្មាន2បាតិមោកមាន2យើងអាចនិយាយបានច្រើនណាបាតិមោកដែលនិយាយធំធំទៅមានភិក្ខុនៃបាតិមោកនិងភិក្ខុបាតិមោកហើយមានអាណាបាតិមោកឲ្យទៀតមានឯផ្សេងផ្សេងទៀតអញ្ចឹងយើងក្នុងទីនេះយើងនិយាយតែសាររបស់ភិក្ខុគឺមាន227សិក្ខាបទ227សិក្ខាបទកណារាប់ត្រួតត្រាឲ្យចុះបរាជិក4បរាជិក4នោះគឺព្រះអង្គហាមឲ្យមិនឲ្យគេមិនអោយលួច1លួចត្រាប់លើសពី5មាសកៈឡើងទៅត្រូវបាត់បរាជិកការគាត់មិនបានទេដោយដឹងព្រត់កំបុតកប៉ុន្តែបុះជាសាមណេរបានទី2អីគេគឺព្រះអង្គមិនអោយសេពមេធនធម្មដោយហើយទៅសំបីតិសັດតិរិឆាន់ញីពិខុសេពមេធនធម្មត្រូវបាត់បាជិកបរាជិកជាបកលអត់សង្វាសទី3គឺព្រះអង្គហាមមិនអោយនិយាយពាក្យសម្រាប់មនុស្សឬពលរដ្ឋគណៈទី3នេះព្រះអង្គអោយនិយាយពាក្យណាប្រភេទជាបញ្ចុះបញ្ចូលឲ្យគេសម្រាប់ខ្លួនណាអានឹងក៏ឈ្មោះថាយើងសម្រាប់មនុស្សដែរអញ្ចឹងព្រះអង្គអោយនិយាយពាក្យនឹងទេទីទៀតគណៈនឹងប្រហាត់ហើយប្រាជិកនឹងបើសិនជាភិក្ខុណានិយាយពោលពាក្យសរសើរអូអ្នកឯងសម្រាប់ខ្លួនទៅអ្នកឯងធ្វើបុណ្យច្រើនហើយឥឡូវនេះអ្នកឯងឈឺហើយមិនសមមិននៅក្នុងជីវិតលំបាកតោកយ៉ាងចឹងទេដែលធ្វើបន់ច្រើនហើយបើសិនជាស្នាប់តរមែងទៅគាត់ឋានសួរថាអីទៅអ្នកដែលស្នាប់នឹងឯងមានអារម្មណ៍ថាលែងចង់រស់នៅប៉ុន្តែក្នុងគោលបំណងគឺដើម្បីឲ្យគេស្នាប់ដូចមានភិក្ខុមួយនៅនោះទីទៀតកណាបញ្ញល់គឺលោកចង់បានប្រព័ន្ធគេតើចង់បានប្រព័ន្ធគេធ្វើមិនដឹងធ្វើមិនគេឈឺ
ចឹងថាញោមឯងធ្វើបន់ច្រើនហើយឥឡូវនេះនេះហើយរស់នៅវេទនាអញ្ចឹងអញ្ចឹងស្លាប់ទៅល្អជាងស្លាប់ទៅញោមឯងធ្វើបន់ច្រើនមកតកឋានសួគ៌ហ្នឹងឯងហើយញោមនោះគាត់ក្រាន់តលឺគាត់មានអារម្មណ៍ចង់រស់ទេគាត់ចង់ស្លាប់ទោះគិតថាបានតកឋានសួគ៌ទៅគាត់បរិភពរបស់រឹងរឹងឯទៅមិនយូរមិនបានក៏ស្លាប់ទៅហើយភិក្ខុបាទភិក្ខុហ៊ាននិយាយអញ្ចឹងធ្វើអញ្ចឹងគឺភិក្ខុក្រោយក្រោយទៀតគឺត្រូវបានប្រាជ្ញចិត្តយល់ទេព្រោះឈ្មោះថាយើងសម្លាប់គេហើយទី4នឹងប្រាជ្ញចិត្តទី4នឹងគឺហាមិនឲ្យពោលអួនអត្តរិមនុស្សធัวអត្តរិមនុស្សធัวមិនឯងជាធัวរបស់មនុស្សជាន់ខ្ពស់មានឯគេឈានសមាបត្តិហើយទៀតសតតាបតមៈសតតាបតិផលគុណធัวខ្ពងខ្ពស់នឹងគឺឈ្មោះថាជាអត្តរិមនុស្សធัวឧទាហរណ៍ភិក្ខុកុហកគេថាកណាកំពុងតែចូលឈានអញ្ចឹងគេយល់ថាអោលោកនេះបានជានៅពីខោមានការកុហកអញ្ចឹងបើគេស្នាប់បានគេយល់គេជឿក៏ដោយមិនជឿក៏ដោយឲ្យតែគេស្នាប់បានហើយគេយល់ត្រូវអាបានបរាជិកព្រោះពោលអួតអត្តរិមនុស្សធัวឬកណាកំពុងតែចេញចូលសមាបានកំពុងតែចូលឈានអាត្មាបានសម្រេចសតតាហើយបានសម្រេចព្រះអរហន្តហើយណាណីពោលត្រង់ត្រង់អញ្ចឹងគឺត្រូវបានបរាជិកព្រោះពោលអួតអត្តរិមនុស្សធัวប៉ុន្តែបើសិនជាពោលមិនឆិតមិនឈៀងអានឹងត្រូវតែបាត់ផលចៃទេយើងនឹងសិក្សាច្បាស់បន្តពីរៀងគោវិន័យចប់អញ្ចឹងយើងវិលមកវិញសិក្ខាបទភិក្ខុបាទិមកសង្វរសិលមាន227សិក្ខាបទគឺបរាជិក4សម្រាប់អ្នកនរអស់គ្នាសង្ឃាទិសិន13និស្សគីបាយចិត្តយៈ30បាយចិត្តយៈសតិកៈបាយចិត្តយៈ92ចតតារោបដិទស្សនយៈ4សិក្ខាយវត្ត75អធិករណៈ7បូកទៅអស់នៅមួយទៀតទ្វៃអនិច្ចតៈ2ទៀតបូកទៅជា227សិក្ខាបទអញ្ចឹងគឺភិក្ខុត្រូវវាចានៅសិក្ខាបទទាំងអស់នោះឯងមិនត្រូវប្រព្រឹត្តឲ្យកន្លងឈ្មោះថាភិក្ខុមានបាទិមកសង្វរសិលសិលគឺការសម្រួលនៅក្នុងបាទិមកនេះគឺជាសិលទី1របស់ភិក្ខុចំណែកសិលទី2គឺអន្តរិយសង្វរសិលអន្តរិយសង្វរសិលសិលគឺការសង្រួមក្នុងអន្ត្រីទាំង6អន្ត្រីមានប៉ុន្មាន6អន្ត្រី6មានប៉ុន្មាន6អន្ត្រី6មាន6ហ្នឹងហើយមានឯគេណេជាចមោះតាតកាយចិត្តហើយភ្នែកហ្នឹងសង្រួមយ៉ាងម៉េចវិន័យគឺគេបើសិនតែគិតត្រាំផ្លូវចិត្តអត់ត្រូវតោសទេណាវិន័យគឺត្រូវទោះតែដោយសារកាយនិងវាចាទេប៉ុន្តែសមុតឋានចែកកើតចេញពីចិត្តសមុតឋានមានតែហេតុនាំឲ្យកើតអបັດមាន3សមុតឋានអញ្ចឹងគឺក្នុងទីនេះដើម្បីឲ្យមានសិលបានពិភពត្រូវមានការសង្រួមក្នុងអន្ត្រីទាំង6គឺភ្នែកភ្នែកគឺជាចក្ខុនៃចក្ខុហ្នឹងឯងចក្ខុភ្នែកគឺត្រូវសង្រួមអីគេភ្នែកគូនឹងអីគេគូនឹងរូបមែនទេអញ្ចឹងគឺត្រូវសង្រួមចំពោះរូបពីព្រោះភ្នែកនេះវាចូលចិត្តមើលតែរបស់ស្អាតស្អាតរបស់ល្អល្អដោយសារតែយើងប្រើប្រាស់ភ្នែកមិនបានល្អនឹងឯងទៅជាកត់ទុកទោសអ្នកខ្លះទៅជាសម្លាប់ខ្លួនទៅជាចងកទៅជាខូចចិត្តមួយជីវិតដោយសារតែភ្នែកហ្នឹងឯងព្រោះហេតុអីព្រោះមិនបានសង្រួមប៉ុន្តែសម្រាប់ភិក្ខុសាមណេរគឺព្រះអង្គអនុញ្ញាតព្រះអង្គបញ្យល់ប្រាថ្នាគឺត្រូវតែសង្រួមទៅក្នុងចន្លោះស្រុកនោះរបស់ណាដែលមិនគួរមើលគឺមិនត្រូវមើលទេព្រះអង្គឲ្យមើលបានត្រឹមតែ2ម៉ែត្រទេឬក៏មិនជួននេះទេអញ្ចឹងគឺសង្រួមត្រូវមានសតិ
គឺតើតើមានសតិហើយនឹងស្មារតីទៅបានសង្រួមបានគឺត្រូវសង្រួមចំពោះរូបរូបស្អាតស្អាតរូបណាដែលនាំឲ្យកើតរាគៈគឺភិក្ខុនឹងមិនត្រូវមើលទេព្រះអង្គសំដែងនៅក្នុងមង្គលទីបនីព្រះអង្គសំដែងថាបើសិនជាយកភ្នែកយើងនឹងឯងទៅមើលតែរបស់ណាដែលនាំឲ្យកើតបាបនាំឲ្យកើតរាគៈនាំឲ្យជាប់ចិត្តនៅក្នុងរបស់នោះមនុស្សភិក្ខុអ្នកចូលយកដែកទៅចាក់ប្រេងឲ្យខូចទៅក៏មើលនៅរបស់ឯងបានប្រយោជន៍នឹងពីព្រោះហេតុអីចាក់ភ្នែកឲ្យខូចវាអាចបានចុះរត់ដោយសារចាក់ភ្នែកនេះមែនទេប៉ុន្តែបើយើងទុកភ្នែកនឹងទៅមើលរបស់ដែលមិនល្អវាធ្វើឲ្យអារម្មណ៍យើងនឹងឯងកើតបាបចិត្តជំពាក់មានរាគៈដោយសារភ្នែកមើលនឹងឯងវានាំឲ្យចុះរត់អញ្ចឹងគឺបងឯងនិមន្តទៅមើលនៅក្នុងមង្គលទីបនីបានច្រើនបងសំដែងតើតោងនឹងឆ្នាំពឹសបងសំដែងពិខុប្រើប្រាស់របស់បច្ច័យ4មិនល្អដូចជាលើឆ្នាំពឹសអញ្ចឹងឯងបើអត់មានសិលអត់មានការសង្រួមមានតែការប្រព្រឹត្តទ្រុះសិលជាបកលអាឡាជីមិនខ្លាចបាបអញ្ចឹងគឺបងពន្យល់ប្រាប់ថាជោគដាតណាត់នឹងឯងបើជាប់ចិត្តទៅរបស់ឆ្ងាញ់ឆ្ងាញ់ប្រើប្រាស់ណាត់ទៅឲ្យទៅនាំឲ្យកាត់បាបកាត់អកុសលអញ្ចឹងយកកង្វាលមកខ្វាណាត់នោះចេញមកតាំងពីតាជាឈ្មោះណាកាំងវងសំដែងអញ្ចឹងអញ្ចឹងគឺគូចាក់ខោនឹងគឺគូនឹងរូបហើយគ្រប់អង្គដឹងហើយស្អីផ្សេងផ្សេងទៀតគូគូគ្នាអញ្ចឹងយើងសង្រួមទាំងអស់យល់ទេបើថាជីវហាជីវហាប្រែថាម៉េចសង្រួមជាមួយឯគេជាមួយនឹងរស់មែនទេជាមួយនឹងរស់ភ្នែកតាជាតាជាសង្រួមនឹងសំឡេងគឺសំឡេងនឹងក៏មិនធម្មតាដែរសំឡេងខ្លះនៅមកកាត់រះកែនៅមកកំសត់នៅមកកាត់តោសៈក៏មានដែរសំឡេងខ្លះក្រំស្ដាប់ទៅយំមែនទេយំនឹងចិត្តចិត្តស្អីដែរអង្គធัวតោសៈចិត្តណាយំកុំកុំថាយំបានបន់យំក៏ជាបាបដែរបើអ្នកខ្លះគាត់ថាអូយំល្អតាមពិតគាត់ទៅជាតោសៈចិត្តទេអញ្ចឹងគ្រប់អង្គដឹងហើយថាឥន្ទ្រីទាំង9ត្រូវសង្រួមយ៉ាងម៉េចអញ្ចឹងនិមន្តរៀនឲ្យបានច្បាស់លាស់ខ្លួនឯងទៀតហើយពញ្ញល់ទៅសិលទី3ស្អីគេសិលទី3ជីវបារសតិសិលសិលគឺការចិញ្ចឹមជីវិតឲ្យបរិសុទ្ធមានណាតបនទេអំណាតបនមិនទៅមិនអងអញ្ចឹងសាទី3គឺតកតងនឹងការចិញ្ចឹមជីវិតអាជីវៈបារិសុទ្ធិសិលសិលគឺការចិញ្ចឹមជីវិតឲ្យបរិសុទ្ធពីព្រោះមានវិខខ្លះការចិញ្ចឹមជីវិតរបស់លោកអត់បរិសុទ្ធទេអញ្ចឹងសិលរបស់លោកក៏អត់បរិសុទ្ធដែរឧទាហរណ៍មានការប្រព្រឹត្តអនេសនៈប្រព្រឹត្តបាបធัวអីអីនឹងគឺត្រូវវាចាក់ចេញដើម្បីឲ្យការចិញ្ចឹមជីវិតនឹងឯងបរិសុទ្ធកាលណាចិញ្ចឹមជីវិតបរិសុទ្ធសិលក៏បរិសុទ្ធដែរប៉ុន្តែទុយមកវិញបើលោកប្រព្រឹត្តបាបធัวបាបធัวមានប៉ុន្មានយ៉ាង5យ៉ាងបាបធัว5យ៉ាងកុហានាការកុហកដោយរឹកពាប្រព្រឹត្តរូបរាងកាយអកប្បកិរិយាអិរិយាបទនឹងឯងធ្វើឲ្យគេជ្រះថ្លាប៉ុន្តែជារឹកពាដើម្បីឲ្យគេយល់ថាអូលោកអង្គជ្រះថ្លាណាអោសង្រួមណាបើតាមពិតខ្លួនឯងអត់មានសិលអត់សង្រួមទេប៉ុន្តែឃើញគេណាពីណៃមកទៅ
គំនិតគឺថាអូអញធ្វើជាសង្រួមឲ្យញាតិញោមជ្រះថ្លាកាលណាគាត់ជ្រះថ្លាគាត់ប្រគេនរបស់របរអញ្ចឹងបានរបស់មកអញ្ចឹងឯងមកអញ្ចឹងជីវិតឈ្មោះថាការចិញ្ចឹមជីវិតនឹងឯងមិនបរិសុទ្ធហើយស្អីគេទី2ការកុហានាការកុហកដល់លើពាក្យលក្ខណៈការនិយាយរយៈដោយវាចាអារឿងរយៈហ្នឹងគាត់បានទេណាលោកយើងគឺត្រូវធ្វើអាការបកិរិយាឲ្យផ្សេងពីគ្រហស្ថដោយព្រះអង្គសម្ដែងនៅក្នុងបែងដកពីធัวដែលបព្វជិតក៏បីពិចារណាអត់មានចិត្តតែញ៉ៃចិត្តតែស្ដីចិត្តតែធ្វើអីដោយគ្រហស្ថទេគឺត្រូវមានការផ្លែកបើយើងចង់បួសគាត់ថាអេគ្រាន់តែធ្វើអញ្ចឹងក៏បានមើលគ្រហស្ថគេធ្វើបានបើយើងចង់ធ្វើអញ្ចឹងសឹកទៅធ្វើទៅព្រោះថាអ្នកបួសក្នុងសាសនារបស់ព្រះអង្គគឺមានច្បាប់មានទំនៀមទម្លាប់មានផ្លូវដែលត្រូវប្រព្រឹត្តអត់មានបងសម្ដែងថាអញ្ញោមេអកប្បោករណីយាអាត្មាអញត្រូវធ្វើអកប្បកិរិយាអំពើដោយកាយនិងវាចាផ្សេងដតីផ្លែកពីគ្រហស្ថធ្វើយ៉ាងម៉េចបើគ្រហស្ថគេមិនសង្រួមគេភ្លើតភ្លើនអ្នកបួសនឹងឯងត្រូវសង្រួមមិនត្រូវភ្លើតភ្លើនសង្រួមទាំងពាក្យសម្ដីសង្រួមទាំងកាយវាចាយល់ទេពិសេសគឺសង្រួមចិត្តហើយកុហានាការកុហកដោយរូបាលក្ខណៈការនិយាយរិទ្ធិដោយវិចារនិមិត្តេកតាការធ្វើនិមិត្តគឺប្រើបាយកលដោយកាយខ្លះដោយវិចារខ្លះដើម្បីគេជ្រះខ្លះនិពេសេកតាការពលគម្រាមឬសង្កត់ឬក៏ប្រើសម្ដីជាខ្នោះកោះកាវយកលៀបដូចគណៈបានបញ្យល់រួចហើយវិន័យកន្លែងហ្នឹងកោះកាវទៅអូឯងបើសិនជាបានឆាញ់ពីសាឆាញ់បណាទេគឺក៏បើសិនជាបានឆាញ់អានោះនឹងឆាញ់បណាទេធ្វើឲ្យគេទន់ទាល់អ្នកនៅជុំវិញគេក៏ប្រកេនទៅអញ្ចឹងអារបស់នឹងឯងគេហៅថាកោះកៅយកលៀមយកមកចិញ្ចឹមជីវិតរបស់លោកឈ្មោះថាជីវិតរបស់លោកនឹងឯងអត់មានសិលបរិសុទ្ធទេយល់ទេអញ្ចឹងគឺសិលទី3នេះគឺព្រះអង្គឲ្យចិញ្ចឹមជីវិតឲ្យបរិសុទ្ធអូនឹងនិយាយពីបាបធัวដែលពិឃុំត្រូវប្រព្រឹត្តមានអនេសនៈ25ទៀតអានេះអូ21ឲ្យរបស់នេះរបស់នោះយករបស់សង់ឲ្យគេអីទៅដោយគិតថាសូមឲ្យញោមឯងនឹងជ្រះថ្លាទៅពេលអ្នកអាត្មាឲ្យពេលណាដែលញោមឯងជ្រះថ្លាញោមឯងនឹងបូជាមានលៀបសការៈមកឲ្យអាត្មាវិញហើយញាតិញោមក៏គាត់ជ្រះថ្លាទៅព្រោះលោកអង្គនោះលោកចេះរះតេកចេះឲ្យរបស់នេះរបស់នោះទៅហើយញាតិញោមគាត់មិនចេះក៏ថាអូលោកអង្គល្អណាស់ចូលចិត្តណាស់ប៉ុន្តែតាមធัวតាមវិន័យគឺខុសអត់ត្រូវទេណាអ្នកបួសនឹងបើមិនមានការងារអីទេអត់ត្រូវនិយាយអីទេគឺត្រូវសង្រួមនេះគឺជាវិន័យនៅក្នុងសាសនារបស់ព្រះអង្គដែលយើងក៏បីប្រព្រឹត្តកាលណាដែលយើងមិនបានរៀនហើយយើងឃើញគេប្រព្រឹត្តល្អពេលខ្លះទៅជាទាស់នឹងគេណាអញ្ចឹងយើងត្រូវរៀនឲ្យបានចេះមានច្រើនវិន័យដែលយើងក៏បីដឹងអញ្ចឹងគឺត្រូវវាចាអនេសនៈគឺការឲ្យរបស់ផ្សេងផ្សេងទៅដល់អ្នកដតីឲ្យគេជ្រះថ្លាទៅវិញនោះគឺបានរបស់មកវិញគឺការចិញ្ចឹមជីវិតនឹងឯងមិនបរិសុទ្ធទេអញ្ចឹងនិយាយសុខែបទី4អីគេទី4បាយតយៈសន្និសិតសិលសិលគឺការអាស្រ័យនៅបច្ច័យទាំង4ដោយគណៈបានបញ្យល់ពីមុនហើយថាកាលណាដែលនៅអាស្រ័យបច្ច័យទាំង4ប៉ុន្តែយើងអត់មានការពិចារណានៅក្នុងការទាំង3កាលណាមួយទេគឺឈ្មោះថាសិលយើងនឹងឯងមិនបរិសុទ្ធវាប្រព្រឹត្តទៅជាអីគេកាលណាដែលយើងមិនមានសិលបរិភពបច្ច័យ4វាត្រូវទៅជាថយៈបរិភពដោយការលួចហើយមានសិលដែរប៉ុន្តែបរិភពបច្ច័យ4មានការប្រើប្រាស់កតទីសនាសនៈបណ្ឌបានពលានុភេសជ្ជៈមិនពិចារណាក្នុង
ពេលអរុណរះឡើងអានោះគេហៅថាអ៊ីណបរិភោគបរិភោគដោយជាប់បំណុលមែនទេអញ្ចឹងគឺបច្ច័យនឹងឯងដើម្បីបរិសុទ្ធបានត្រូវធ្វើយ៉ាងម៉េចគឺត្រូវពិចារណាមែនទេត្រូវពិចារណាម៉េចឧទាហរណ៍ថាយើងប្រើប្រាស់ជីវោឬក៏យើងប្រើប្រាស់បណ្ឌបាទីសនាសនៈឆាន់ឲ្យបានពិចារណាមុននឹងភ្លឺនៅក្នុងវិន័យគេអត់គិតមកទេមកមកក៏មកទៅប៉ុន្តែទៀបភ្លឺនឹងគឺត្រូវពិចារណាកុំឲ្យអរុណថ្មីរះឡើងកាលណាអរុណថ្មីរះឡើងគឺយើងរមែងឈ្មោះថាជាអ្នកបរិភោគដោយបំណុលគឺអ្នកបរិភោគឬក៏ត្រូវទោសឲ្យត្រូវអីទៅហើយពិចារណានោះយ៉ាងម៉េចឧទាហរណ៍ថាកត់ចាំយើងពិចារណាថាទីសេនាសនៈឯណាដែលអាត្មាអញបានពិចារណាហើយបរិភោគប្រើប្រាស់ហើយក្នុងថ្ងៃនេះទីសេនាសនៈនោះឲ្យបរិភោគប្រើប្រាស់កំណត់ទុកដើម្បីនឹងការពៀននៅត្រជាក់ដើម្បីនឹងការពៀននៅកម្ដៅដើម្បីនឹងការពៀននៅសម្ផស្សរបស់មោះខ្យល់កំណត់ថ្ងៃនឹងពោះតូចពោះធំទាំងឡាយកំណត់ទុកដើម្បីនឹងបន្តបងនៅក្រវល់ក្រវាយដែលកើតអំពីរដូវហើយអភិរំសងំនៅក្នុងកម្មដ្ឋានមានការពិនិត្យពិចារណាសិទ្ធិរបស់ខ្លួនឯងចឹងគាត់ដែលយើងប្រើរងឯងមានដើម្បីអូឲ្យមានផាសុខភាពឲ្យមានសុខភាពល្អដើម្បីមានសម្បល់ស្អាតស្អាតអត់មែនទេណាគឺរក្សាដើម្បីឲ្យជីវិតយើងនឹងឯងមានការរស់នៅដើម្បីការពារនៅកម្ដៅសម្ពស់របស់មនុស្សនឹងឯងដើម្បីឲ្យមានជីវតន្ត្រីនឹងឯងប្រព្រឹត្តទៅឲ្យមានការប្រព្រឹត្តបដិបត្តិពិចារណាធម៌របស់ព្រះអង្គនេះគឺជាការប្រើប្រាស់ដោយត្រឹមត្រូវអូចង្ហាន់បណ្ឌបាទយ៉ាងម៉េចអ្នកខ្លះគេបរិភោគដោយពួកគាត់អីគេបរិភោគដើម្បីសាច់ស្អាតដើម្បីសុខភាពគេនឹងវាល្អអីទៅប៉ុន្តែក្នុងវិន័យអត់មានអញ្ចឹងទេណាមករស់ហើយរស់នោះដើម្បីធ្វើអីឆាន់ដើម្បីធ្វើអីគឺព្រះអង្គមកគាត់ពិចារណាថាចង្ហាន់បណ្ឌបាទឯណាដែលអញបានពិចារណាហើយបរិភោគហើយក្នុងថ្ងៃនេះចង្ហាន់បណ្ឌបាទនេះអញបរិភោគដើម្បីនឹងលែងដូចក្មេងអ្នកស្រុកក៏ទេដើម្បីនឹងឲ្យការបរិសមាននេះស្រវឹងដោយអ្នកប្រណាកតេដើម្បីនឹងប្រដាប់តាក់តែរាងកាយដោយស្ត្រីក្នុងបរិយកតេដើម្បីនឹងធ្វើឲ្យភោរផង់សម្បល់ដោយអ្នកលេងរបាំកតេមែនទេបរិភោគកំណត់ទុកដើម្បីនឹងឲ្យតាំងនៅនៃកាយនេះដើម្បីនឹងញាញជីវតន្ត្រីឲ្យប្រព្រឹត្តទៅដើម្បីបំបត្តិបងនៅសេចក្តីលំបាកដើម្បីនឹងអនុគ្រោះដល់ព្រមចរិយធัวអញនឹងកំចាត់បងនៅវេទនាចាស់គឺសេចក្តីឃ្លានដែលមានហើយផងនឹងញាញវេទនាថ្មីគឺឆ្អែតធ្វើប្រមាណមិនឲ្យកើតឡើងបានផងបានទេថាបើយើងឃ្លានហើយយើងឆាន់នឹងគឺដើម្បីបំបត្តិសេចក្តីស្រេកឃ្លាននឹងឯងមិនមែនឆាន់ដើម្បីស្អាតដើម្បីកើតមាននៀសដើម្បីទៅជាយ៉ាងណាយ៉ាងណីទេហើយការឆាន់នៅចង្ហាន់ថ្មីនោះក៏មិនឆាន់ឲ្យឆ្អែតពេកដែរឆាន់ពេកតែនេះក៏ត្រូវទោសដែរយល់ទេចឹងនេះគឺជាការពិចារណាការប្រើប្រាស់បច្ច័យ4នាំឲ្យបរិសុទ្ធចឹងកាលណាដែលប្រព្រឹត្តត្រឹមត្រូវទាំងអស់នេះហើយឈ្មោះថាភិក្ខុមានសិលបរិបូរណ៍គឺសារទាំង4ថ្ងៃទី1គេបាទីមកកសាងវរៈសិល